រាបសួរនិងសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នានឹងហើយតោះថ្ងៃនេះដែរយើងមកមើលពីសកម្មភាពនៃការរៀបចំអាងរបស់យើងមុននឹងធ្វើការដាក់ចិញ្ចឹមត្រីនឹងហើយបងប្អូនទាំងគ្នាសម្រាប់អាងថ្មីសម្រាប់អាងសំងមុននឹងយើងដាក់ចិញ្ចឹមត្រីយើងត្រូវធ្វើការត្រាំទឹកវាយ៉ាងតិចបំផុតពីកន្លះខែទៅមួយខែដែរហើយតើទៅនឹងការត្រាំទឹកនេះដែរបងប្អូនមិនអាចយើងត្រាំទឹកទទេបានទេយើងអាចមានប្រភេទជាស្លឹកចេកឬក៏ស្លឹកអីផ្សេងផ្សេងបងប្អូនអាចកាត់វាយកមកត្រាំក្នុងអាងដើម្បីឲ្យវាកាត់ជាតិក្បោអញ្ចឹងបងប្អូនគ្នាបើសិនជាយើងត្រាំទឹកទទេវាអត់ងាយអស់ជាតិក្បោទេអញ្ចឹងយើងត្រូវការមានស្លឹកអីផ្សេងផ្សេងដើម្បីយកមកត្រាំក្នុងអាងរបស់យើងនឹងដើម្បីឲ្យវាកាត់ជាតិក្បោងាយស្រួលក្នុងការដាក់ចិញ្ចឹមត្រីអញ្ចឹងបងប្អូនហើយជាទូទៅបងប្អូនត្រាំទឹកក្នុងអាងនឹងគឺក្នុងយ៉ាងតិចបំផុតក្នុងមួយខែឬក៏កន្លះខែទៅមួយខែនឹងបងប្អូនធ្វើការដូរទឹកវាយ៉ាងតិចបំផុតក៏2ដងទៅ3ដងដែរដើម្បីអស់ជាតិក្បោហ្នឹងនៅពេលបងប្អូនដូរទឹកដូរអីហើយបងប្អូនអាចកាប់ស្លឹកចេកថ្មីថ្មីដាក់បន្ថែមទៀតឬក៏ស្លឹកចេកចាស់ចាស់ហ្នឹងបងប្អូនអាចដកចេញដាក់ស្លឹកឈើថ្មីថ្មីទៅហ្នឹងហើយហើយចូលមកដល់អាងរបស់ខ្ញុំនេះវិញបងប្អូនអាងនេះគឺមានទំហំតែ1ម៉ែត្រកន្លះ4ជ្រុងទេហើយតើទៅនឹងកម្ពស់របស់វាគឺកន្លះម៉ែត្រហើយតើទៅនឹងការត្រាំទឹកដែរគឺខ្ញុំត្រាំទឹករយៈពេល1ខែពេញបងប្អូនហ្នឹងហើយគឺខ្ញុំមានការផ្លាស់ប្ដូរទឹកហើយនឹងដាក់ស្លឹកចេកដាក់ស្លឹកផ្សេងផ្សេងអញ្ចឹងដើម្បីឲ្យវាកាត់ជាតិកាបូអស់អញ្ចឹងណាហើយខ្ញុំមើលធ្វើការដូរទឹកវាក្នុងមួយខែហ្នឹងដូរទឹក2ដងហ្នឹងហើយដូរទឹកទី2ដងនេះដោយសារតែខ្ញុំដាក់ស្លឹកឈើច្រើនអញ្ចឹងណាហ្នឹងហើយហើយនេះគឺជាការរៀបចំរបស់ខ្ញុំមុនដំបូងអញ្ចឹងបងប្អូននៅគ្នាហ្នឹងហើយបងប្អូនអាចមើលបានហើយសម្រាប់លូនេះវិញបងប្អូនលូនេះវិញគឺខ្ញុំរៀបចំដាក់ចិញ្ចឹមត្រីជាមួយនឹងខ្យងបើហើយនេះខ្យងបើរបស់ខ្ញុំដែរហើយខ្យងបើនេះគឺខ្ញុំទើបតែបង្កាត់ពូជបានប្រហែលដែរទេអត់ទាន់បានច្រើនប្រហែលទេបងប្អូនអើយហើយនេះហើយជីវិតថាសាច់វិញអស់ទៅហើយបងប្អូននៅខ្យងបើនឹងជីវិតថាសាច់ច្រើនច្រើនមែនតើណាបងប្អូនខ្យងបើហ្នឹងណាសាច់វិញឡើងទៅលក់ទៅលន់តែម្ដងហើយបងប្អូនអើយហ្នឹងបងប្អូនឃើញក្នុងលូបន្តិចចឹងមិនតិចគីឡូណាបងប្អូនក្នុងមួយលូនេះ5 6គីឡូបងប្អូនហ្នឹងហើយឥឡូវជួបមកដល់ពងវាម្ដងបងប្អូនហើយពងនេះគឺវាចិត្តញ័រហើយបងប្អូននៅគ្នាហ្នឹងហើយសម្រាប់ពងខ្យងបើវិញគឺថាអត់ពិបាកភ្ញាស់ទេចឹងនៅពេលដែលវាពងហើយបងប្អូនគ្រាន់តែធ្វើការឆ្កឹះអាពងដាក់មកលើកញ្ច្រែងឬក៏លើធ្នើអីមួយមកដែលយើងដាក់ពីលើទឹកចឹងណាជាវាងសមុយស៊ីចឹងណាបងប្អូនហ្នឹងហើយចឹងទុកពងវារយៈពេលតែ7ថ្ងៃទៅ10ថ្ងៃទេគឺពងនេះចាប់ដើមភ្ញាស់ហើយដូចពងខ្ញុំនេះដែរគឺពងខ្ញុំពងខ្យងបើនេះដែរគឺវាចាប់ដើមភ្ញាស់ហើយបងប្អូននៅគ្នារយៈពេលតែ10ថ្ងៃទេចឹងភ្ញាស់បងប្អូនចង់ភ្ញាស់ខ្លួនឯងក៏បានបងប្អូនចង់ឲ្យវាញាស់តាមធម្មតារបស់វាក៏បានប៉ុន្តែខ្ញុំឃើញចេះតែចង់លេងវាអញ្ចឹងបងប្អូនហ្នឹងហើយចង់ឆ្កឹះលេងចង់អីចឹងទៅក៏ភ្ញាស់ខ្លួនឯងទៅបងប្អូនឯងអត់មានពិបាកទេហ្នឹងហើយចាប់ភ្ញាស់យកលក់ទឹកច្បាច់លក់ទឹកច្បាច់ទៅគឺវាចាប់ដើមចេញហើយបងប្អូនហ្នឹងហើយមែនទេជាថាល្អល្អអស់ទៅហើយបងប្អូនអើយមែនឡងទៅលក់ទៅលន់តែម្ដងបងប្អូនហ្នឹងហើយហើយសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងទេបងប្អូនអ្នកគ្នាbye bye ជម្រាបលាបងប្អូន។